សុទ្ធតែលោកនាងជាទីមេត្រីព្រឹត្តិការណ៍សំខាន់ប្រចាំសប្តាហ៍នេះរួមមានអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានចេញផ្សាយនៅរបាយការណ៍ថ្មីសន្លាងមួយស្ដីពីបុគ្គលនាយឧត្តមសេនីយ៍បាត់ដៃកខ្វក់12រូបរបស់កម្ពុជាប្រវត្តិរំលោភសិទ្ធិមនុស្សដល់យូរអង្វែងនៃនាយឧត្តមសេនីយ៍របស់លោកហ៊ុនសែនរបាយការណ៍កម្រាស់223ទំព័ររបស់អង្គការសិទ្ធិមនុស្ស Human Rights Watch បានចេញផ្សាយកាលពីថ្ងៃទី28ខែមិថុនាបានចងអល់បង្ហាញថានាយឧត្តមសេនីយ៍របស់លោកហ៊ុនសែនល្បីនៅលើឆាកអន្តរជាតិថាមានបាត់ដៃប្រឡាក់ឈាមរួមមានទី1លោកនាយឧត្តមសេនីយ៍ផ្កាយមាស4ពលសារឿនអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទទី2នាយឧត្តមសេនីយ៍ផ្កាយមាស4គុនគីមអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទនិងជានាយសេនាធិការចម្រុះទី3នាយឧត្តមសេនីយ៍ផ្កាយមាស4សៅសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសទី4នាយឧត្តមសេនីយ៍ផ្កាយមាស4នៃសាវឿនអគ្គស្នងការនគរបាលជាតិទី5ឧត្តមសេនីយ៍ឯកផ្កាយមាស3ជាមនមេបញ្ជាការរងកងទ័ពជើងគោកនិងជាមេបញ្ជាការយុទ្ធភូមិភាគទី4ទី6ឧត្តមសេនីយ៍ឯកផ្កាយមាស3 4សេងមេបញ្ជាការរងកងទ័ពជើងគោកនិងជាមេបញ្ជាការកងយុទ្ធភូមិភាគទី5ទី7ឧត្តមសេនីយ៍ឯកផ្កាយមាស3ជឿនសវណ្ណថាជាមេបញ្ជាការរងកងទ័ពជើងគោកនិងជាមេបញ្ជាការយុទ្ធភូមិភាគទី2ទី8ឧត្តមសេនីយ៍ឯកផ្កាយមាស3ចាប់ភក្តីនាយរងសេនាធិការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងពលតូចក៏ពិសេសឆាត់យង911ទី9ឧត្តមសេនីយ៍ឯកផ្កាយមាស3រតស្រៀងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញទី10នាយឧត្តមសេនីយ៍ផ្កាយមាស4សុកផលអគ្គស្នងការរងនគរបាលជាតិនិងជាអគ្គនាយកអន្តោប្រវេសន៍ទី11នាយឧត្តមសេនីយ៍ផ្កាយមាស4ម៉ាក់ជីតូជាអគ្គស្នងការរងនគរបាលជាតិនិងជាអគ្គលេខាធិការរងនៃអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀននិងទី12នាយឧត្តមសេនីយ៍ផ្កាយមាស4ជួនសវណ្ណអគ្គស្នងការរងនគរបាលជាតិនិងជាស្នងការនគរបាលរាជធានីភ្នំពេញបាទតកតងនឹងរបាយការណ៍នេះក្រសួងការពារជាតិកម្ពុជាបានបដិសេធហើយចាត់ទុកថារបាយការណ៍អង្គការសិទ្ធិមនុស្សអន្តរជាតិធ្វើឡើងដោយបំណងយុះញង់ចោទប្រកាន់ដោយគ្មានមូលដ្ឋានរបាយការណ៍ Human Rights Watch រកឃើញថាភាគច្រើននៃនាយឧត្តមសេនីយ៍របស់លោកហ៊ុនសែនទាំង12នាក់នោះសុទ្ធតែបានជាប់ពាក់ព័ន្ធនឹងការប្រើប្រាស់កម្លាំងមិនចាំបាច់ជ្រុលហួសហេតុដែលពេលខ្លះបណ្ដាលឲ្យមនុស្សស្លាប់ដូចជាក្រុមអ្នកតវ៉ាអំពីការបោះឆ្នោតដែលមិនសេរីមិនត្រឹមត្រូវនិងមិនយុត្តិធម៌អំពីការរឹបអូសដីធ្លីការរំលោភសិទ្ធិការងារអំពីការតវ៉ាទាមទារដំឡើងប្រាក់ឈ្នួលជាដើមក្រៅពីនេះបុគ្គលទាំងនេះភាគច្រើនក៏ពាក់ព័ន្ធនឹងការរំលោភបំពានដែលមិនមែនជារឿងនយោបាយប្រឆាំងនឹងពលរដ្ឋធម្មតាដូចជាការរឹបអូសដីធ្លីដោយរំលោភបំពានការសម្លាប់ការធ្វើទារុណកម្មនិងការឃុំឃាំងតាមអំពើចិត្តប្រព្រឹត្តតាំងពីសម័យខ្មែរក្រហមសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាសម័យរដ្ឋកម្ពុជាសម័យអ៊ុនតាក់សម័យរដ្ឋាភិបាលអន្តរការសម័យព្រះរាជាណាចក្រកម្ពុជាទី2រួចបន្តរហូតមកដល់ពេលបច្ចុប្បន្នបាទលោកព្រះអាដាមនាយកប្រតិបត្តិទទួលបន្ទុកតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch មានប្រសាសន៍ថាក្នុងសេចក្តីប្រកាសព័ត៌មានចេញផ្សាយកាលពីថ្ងៃទី28មិថុនានេះថាការពីប្រមាណឆ្នាំកន្លងទៅនេះលោកហ៊ុនសែនបានបង្កើតក្រុមមន្ត្រីសន្តិសុខស្នូលដ៏សាហាវឃោឃៅមួយក្រុមសម្រាប់អនុវត្តបទបញ្ជារបស់គាត់លោកថាឧត្តមសេនីយ៍កម្ពុជាទាំងនេះបានបង្ហាញឲ្យឃើញច្បាស់ជាបណ្ដាឲ្យតាមរយៈយុទ្ធនាការដោយចំហគ្រប់គ្រងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅមុនការបោះឆ្នោតខែកក្កដាមកដល់ដូចជាពួកគេពាក់ព័ន្ធនឹងការបង្ក្រាបអ្នកកសែតអ្នកនយោបាយបកប្រឆាំងនិងអ្នកតវ៉ាប្រឆាំងរបបលោកហ៊ុនសែនជាដើមបាទលោកអ្នកនាងជាទីមេត្រីសមាជិកព្រឹទ្ធសភាអូស្ត្រាលីនិងជាប្រធានគណៈបក Greens នៅរដ្ឋ Victoria ប្រទេសអូស្ត្រាលីលោក Richard Dinathale
កាលពីថ្ងៃទី25ខែមិថុនាបានស្នើឲ្យរដ្ឋាភិបាលអូស្ត្រាលីប្រកាសនៅមុនការបោះឆ្នោតថាអូស្ត្រាលីមិនទទួលស្គាល់ការបោះឆ្នោតជាតិនៅខាងមុខដែលរៀបចំដោយរបបលោកហ៊ុនសែនឡើយថ្លែងក្នុងកិច្ចប្រជុំរបស់ប្រសិទ្ធិអូស្ត្រាលីលោករីឆាតឌីណាថាលេថាការបោះឆ្នោតជាតិនាពេលខាងមុខនៅកម្ពុជានឹងគ្មានភាពសេរីត្រឹមត្រូវនឹងយុត្តិធម៌នោះឡើយដោយសារតែការធ្វើទុកបុកម្នេញលើមូលដ្ឋានគ្រឹះនៃលទ្ធិប្រជាធិបតេយ្យដូចជាការរំលាយគណៈបកប្រឆាំងហាមឃាត់តំណាងរាស្ត្រនិងមន្ត្រីបកប្រឆាំងមិនឲ្យចូលរួមក្នុងជីវភាពនយោបាយតំណាងរាស្ត្រជាច្រើនត្រូវនិរទេសខ្លួននិងបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាដើមនោះលោកបន្តថានៅកម្ពុជាគ្មានសេរីភាពក្នុងការបញ្ចេញមតិនោះឡើយរដ្ឋាភិបាលអូស្ត្រាលីគួរតែប្រកាសថាការបោះឆ្នោតខាងមុខនេះគឺជាការបោះឆ្នោតក្លែងក្លាយសំណើរបស់លោករីឆាតឌីណាថាលេនៅពេលនោះគ្មានការជំទាស់ពីរដ្ឋាភិបាលនិងគណៈបកពលករនោះឡើយបានលោកនៅនឹងជាទីមេត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកជបបានទទួលស្គាល់អ្នកសង្កេតការជាតិនិងអន្តរជាតិសរុប 50,000 អ្នកហើយនិងកំពុងពិនិត្យមើលសំណើសុំរបស់អ្នកសង្កេតការជាង 800 អ្នកបន្ថែមទៀតក្នុងចំណោមអ្នកសង្កេតការអន្តរជាតិទាំងនោះមាន17អ្នកមកពីស្ថានទូតចិនសង្ហបុរីនិងមីយ៉ាន់ម៉ាមន្ត្រីអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហុងពធាអះអាងថាអ្នកសង្កេតការអន្តរជាតិចំនួន30អ្នកផ្សេងទៀតមកពីអង្គការមិនមែនរដ្ឋាភិបាលអន្តរជាតិនឹងធ្វើដំណើរមកដល់កម្ពុជាមួយថ្ងៃមុនការបោះឆ្នោតដើម្បីទទួលបានការបណ្ដោះបណ្ដាលពីច្បាប់និងនីតិវិធីនៃការបោះឆ្នោតប៉ុន្តែភ្លាមៗក្រោយពីការប្រកាសរបស់កជបនេះប្រទេសមីយ៉ាន់ម៉ានិងអ្នកសង្កេតការអន្តរជាតិរបស់អង្គការមួយចំនួនបានប្រកាសថាពួកគេនឹងមិនចូលរួមសង្កេតការបោះឆ្នោតនេះទេបាទលោកអ្នកនាងទើបតែបានទស្សនាព័ត៌មានប្រចាំសប្តាហ៍ដែលរៀបរៀងដោយខ្ញុំបាទជាតិចំណានសូមអរគុណ។